សូមប្រុងប្រយ័ត្នទាំងនេះគឺជាផលប៉ះពាល់ចំពោះសុខភាពដោយសារតែការញ៉ាំភេសជ្ជៈផ្អែមផ្អែមយុវជនភាគច្រើនមិនបានដឹងទេថាការទទួលទានភេសជ្ជៈផ្អែមដែលមានរសជាតិផ្អែមទាំងនោះវានឹងប៉ះពាល់អ្វីខ្លះដល់សុខភាពរបស់ពួកគេមនុស្សភាគច្រើនហាក់មានមោទនភាពនៅពេលដែលថតរូបកែវភេសជ្ជៈនោះបង្ហោះនៅលើ Facebook ទោះជាទឹកផ្លែឈើកំប៉ុងដែលគេសរសេរថាអត់មានជាតិស្ករក្តីប៉ុន្តែសារធាតុដែលគេដាក់ដើម្បីបន្ថែមរសជាតិនោះគឺវាពិតជាមានផលប៉ះពាល់ខ្លាំងណាស់ចំពោះសុខភាពការទទួលទានកាហ្វេដែលមានរសជាតិផ្អែមខ្លាំងជាពិសេសកាហ្វេទឹកដោះគោគឺវាមានជាតិស្ករច្រើនខ្លាំងណាស់ហើយបើយើងក្រឡេកទៅមើលភេសជ្ជៈផ្សេងៗដែលលក់នៅលើទីផ្សារស្ទើរតែទាំងអស់នោះគឺមានរសជាតិផ្អែមខ្លាំងមែនទែនលោកវេជ្ជបណ្ឌិតប្រាក់ណរមឯកទេសជំងឺទូទៅនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមានប្រសាសន៍ថាពលរដ្ឋខ្មែរគួរតែបញ្ឈប់ការទទួលទានភេសជ្ជៈផ្អែមរាល់ថ្ងៃដែលបណ្ដាលឲ្យប៉ះពាល់ខ្លាំងដល់សុខភាពដូចជាជំងឺលើឈាមទឹកនោមផ្អែមនិងជំងឺបេះដូងជាដើមលោកថាវាជាការប្រសើរជាងពលរដ្ឋគួរតែទទួលទានទឹកតែឬក៏ទឹកធម្មតាវិញពីព្រោះភេសជ្ជៈផ្អែមទាំងនោះរួមមានទឹកក្រូចកំប៉ុងស្ប្រៃកូកាកូឡាប៉ុបស៊ីនិងភេសជ្ជៈផ្អែមជាច្រើនទៀតគឺវាបានដាក់បញ្ចូលជាតិស្ករជាច្រើនខ្លាំងហួសពីកម្រិតលោកវេជ្ជបណ្ឌិតបានបន្តឲ្យដឹងថាសូដាមួយកំប៉ុងមានកាឡូរី140ហើយមានជាតិកាបូហ៊ីដ្រាត39ក្រាមដែលស្មើនឹង 14% នៃកាឡូរីត្រូវការក្នុងមួយថ្ងៃក្នុងនឹងបន្ថែមជាតិស្ករ39ក្រាមលើនឹងទៀតដូច្នេះនិយាយឲ្យចំទៅក្នុងមួយកំប៉ុងនឹងមានជាតិស្ករ9ទៅ10ស្លាបព្រាកាហ្វេក្នុងមួយកំប៉ុងអានឹងគិតទៅលើជាតិស្ករចុះបើគិតអំពីកាបូហ៊ីដ្រាតទៀតដូច្នេះមួយកំប៉ុងនឹងយ៉ាងហោចណាស់មានជាតិស្ករ13ទៅ19ស្លាបព្រាកាហ្វេដែរនៅក្នុងមួយកំប៉ុងនឹងលោកវិជ្ជាបណ្ឌិតបន្តប្រាប់ឲ្យដឹងបន្ថែមទៀតថាអ្នកដែលចូលចិត្តញ៉ាំភេសជ្ជៈផ្អែមផ្អែមគឺពិបាកនឹងកាត់បន្ថយឬក៏ឈប់ណាស់ដោយសារតែទឹកសូដាឬក៏ភេសជ្ជៈកំប៉ុងនឹងវាមានលាយជាតិកាហ្វេអ៊ីនដែលធ្វើឲ្យញៀនហើយបូករួមទាំងជាតិស្ករផងដែរលោកបន្តថាអ្នកដែលទទួលទានជាតិស្ករច្រើននៅក្នុងទឹកក្រូចកំប៉ុងនេះក្រៅពីប៉ះពាល់ដល់សុខភាពគឺនាំឲ្យឡើងទម្ងន់ខ្លាំងថែមទៀតផងលោកវេជ្ជបណ្ឌិតនិយាយថាយើងសួរថាហេតុអីបានជាយើងឡើងគីឡូខ្លាំងម្ល៉េះព្រោះជាតិស្ករដែលយើងញ៉ាំនឹងគឺវាច្រើនតែមែនតែនយើងគិតតែចេះជាតិកាបូហ៊ីដ្រាត39ក្រាមនឹងវាច្រើនកាលណាយើងញ៉ាំទៅវាបំបែកបំលែងជាជាតិស្ករនឹងទី1ហើយទី2ចំនួនកាឡូរី140គឺយើងត្រូវហាត់ប្រាណឬក៏រត់ដើម្បីឲ្យរំលាយជាតិស្ករចេញពីខ្លួនខ្មែរយើងញ៉ាំច្រើនខ្លះរហូតដល់ដបធំកម្រិត2លីត្រគឺស្មើនឹងភេសជ្ជៈ6កំប៉ុងលោកថាផលវិបាករយៈពេលយូរនឹងប៉ះពាល់ខ្លាំងដល់សុខភាពជាទូទៅនឹងប៉ះពាល់ដល់ប្រព័ន្ធការពារខ្លួនអាស្រ័យហេតុនេះយើងម្នាក់ៗត្រូវថែរក្សាខ្លួនបញ្ឈប់ការទទួលទានទឹកភេសជ្ជៈកំប៉ុងភេសជ្ជៈផ្អែមផ្អែមកាត់បន្ថយការសេពសូរាច្រើនហួសហេតុកុំជក់បារីបរិភោគអាហារដែលនាំឲ្យសុខភាពល្អហាត់ប្រាណឲ្យបានទៀងទាត់និងសម្រាន្តឲ្យបានគ្រប់គ្រាន់ថ្លែងនៅក្នុងសិក្ខាសាលាស្ដីពីការបញ្ជ្រាបចំណេះដឹងនៅក្នុងការកាត់បន្ថយភេសជ្ជៈផ្អែមកាលពីដើមឆ្នាំ2019នៅរាជធានីភ្នំពេញប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញលោកវិជ្ជបណ្ឌិតងីមានហេងមានប្រសាសន៍ថាពលរដ្ឋខ្មែរភាគច្រើនតែងតែចាប់អារម្មណ៍តែរឿងស្រារឿងគ្រឿងញៀនគ្រោះថ្នាក់ចរាចរណ៍និងបញ្ហាផ្សេងៗក៏ប៉ុន្តែលោកថាពលរដ្ឋមិនបានដឹងអំពីផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពដែលបណ្ដាលមកពីការទទួលទានភេសជ្ជៈផ្អែមរាល់ថ្ងៃនោះទេលោកវិជ្ជបណ្ឌិតបន្តថា
ការស្រាវជ្រាវនៅកម្ពុជាកាលពីឆ្នាំ2016បង្ហាញថាពលរដ្ឋខ្មែរអាយុចន្លោះ25ដល់64ឆ្នាំគឺធាត់ឬក៏លើសទម្ងន់និងមានជំងឺជាច្រើនដោយសារតែការទទួលទានភេសជ្ជៈផ្អែមរាល់ថ្ងៃភេសជ្ជៈផ្អែមទាំងនោះរួមមានទឹកក្រូចកំប៉ុងទឹកសូដាកូកាកូឡាប៉ាប៊ីស្ប្រៃនិងភេសជ្ជៈផ្អែមគ្រឿងកំប៉ុងផ្សេងទៀតជាច្រើនពលរដ្ឋអាយុចាប់ពី25ទៅដល់64ឆ្នាំដែលលើសទម្ងន់ឬក៏ធាត់គឺមានការកើនឡើង 15% នៅឆ្នាំ2010ហើយឡើងចិត្តដល់ 22% នៅឆ្នាំ2016បន្ថែមពីនេះអត្រាអ្នកលើសជាតិស្ករនៅក្នុងឈាមក៏បានកើនឡើងខ្លាំងផងដែរពីចំនួន 1.4% ទៅដល់ 9% នៅកំឡុងពេលដូចគ្នានោះតើបងប្អូនយល់យ៉ាងណាចំពោះភេសជ្ជៈបែបនេះប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះសូមចុច Like ហើយចែករំលែកទៅអ្នកផ្សេងទៀតឲ្យបានដឹងផង